copy វាសិនដើម្បីចំណាំណា email ទាំងអស់បងប្អូនត្រូវតែចំណាំណាចំណាំអូខេឬក៏បងប្អូនអាចសរសេរទុកឬក៏ទុកកន្លែងណាដែលមានសុវត្ថិភាពសម្រាប់បងប្អូនណាព្រោះអី email នេះគឺយើងត្រូវចាំទាំង email ទាំង password ណាអូខេបាទសូមជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាវីដេអូនេះគឺខ្ញុំធ្វើឡើងដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៅក្នុងការបង្កើត email ដើម្បីយកទៅបង្កើត channel YouTube ណាខ្ញុំផ្ដោតសំខាន់ទៅលើការបង្កើត channel YouTube អញ្ចឹងដើម្បីបង្កើត channel YouTube បានគឺយើងត្រូវតែបង្កើត email អញ្ចឹងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៅក្នុងការបង្កើត email នៅក្នុង computer អញ្ចឹងបងប្អូនដែលថ្មីបងប្អូនអាចមើលវីដេអូនេះបានណាវីដេអូនេះគឺសម្រាប់តែបងប្អូនថ្មីទេដែលមិនទាន់ចេះបង្កើត email ទេណាអូខេអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំទៅបង្ហាញបងប្អូនទាំងអស់គ្នានៅលើកុំព្យូទ័ររបស់ខ្ញុំតែម្ដងអូខេបាទបងប្អូនទាំងអស់គ្នាឥឡូវនេះគឺយើងចូលមកដល់កុំព្យូទ័ររបស់ខ្ញុំវិញម្ដងបងប្អូនទាំងអស់គ្នាចូលមកកាន់ Google Chrome នឹងមកណា Google Chrome នឹងមកបងប្អូនចុចវាមកនៅជ្រើសរើសយកកន្លែងនេះណាបងប្អូនជ្រើសរើសយកកន្លែង add នេះណា add នេះមកបន្ទាប់មកទៀតបងប្អូនយកពាក្យថា sign in នេះណា sign in ហើយបងប្អូនកលេចមកមើលកន្លែងនេះបើសិនជាបងប្អូនបង្កើតហើយបងប្អូនដាក់ email មកណាដាក់ email ប៉ុន្តែកន្លែងនេះគឺគោលបំណងរបស់យើងគឺយើងបង្កើត email អញ្ចឹងបងប្អូនយកកន្លែងនេះមកណា create account អញ្ចឹងកន្លែងនេះគឺយើងយកកន្លែង for my personal use មកណាអូខេបន្ទាប់មកទៀតគឺគេឲ្យយើងបំពេញឈ្មោះណាបំពេញឈ្មោះរបស់យើងតកូលហើយនឹងឈ្មោះរបស់យើងណាបងប្អូនដាក់មកណាគេដូចខ្ញុំអញ្ចឹងខ្ញុំឈ្មោះឆេនអញ្ចឹងមកណាឈ្មោះរបស់ខ្ញុំឈប់រ៉ាឆេនអូខេបន្ទាប់មកគឺខ្ញុំចុច next ណាចុច next បន្ទាប់មកទៀតគឺបងប្អូនរើសនៅថ្ងៃខែឆ្នាំកណើតមកណាពិតក៏បានคล้ายៗក៏បានក៏ប៉ុន្តែកន្លែងនេះគឺខ្ញុំយកពិតមកណាខ្ញុំយកពិតដើម្បីងាយស្រួលនៅក្នុងការបាត់អីទៅឬយើងអាចទាញយកមកវិញបានណាអូខេហើយកន្លែងនេះគឺយើងជ្រើសរើសយកភេទណាខ្ញុំភេទប្រុសខ្ញុំជ្រើសរើសយក male បើសិនជាបងប្អូនភេទស្រីបងប្អូនយកពាក្យថា female នឹងមកណាកន្លែងនេះគឺខ្ញុំយក male បន្តមកទៀតគឺខ្ញុំចុចពាក្យថា next បន្តទៀតចូលមកដល់កន្លែងនេះគឺបងប្អូនអាចជ្រើសរើសយក email ដែលគេបានបង្កើតបានណាគេបានបង្កើតហើយស្រាប់ឲ្យយើងបានណាអាចជ្រើសរើសទៅប៉ុន្តែនៅកន្លែងនេះខ្ញុំអត់ចង់បាន email ដែលគេបង្កើតឲ្យមកទេណាខ្ញុំជ្រើសយកពាក្យ create your own gmail address គឺខ្ញុំបង្កើតដោយខ្លួនឯងអញ្ចឹងយើងកលេចមកកន្លែងនេះណាយើងកលេចមកកន្លែងនេះគឺវាដាក់កន្ទុយឲ្យយើងស្រាប់ហើយយើងគ្រាន់តែបំពេញ email ក្បាលខាងដើមមកណាឈប់រ៉ាឆេន.info.edu ខ្ញុំ copy វាសិនដើម្បីចំណាំណា email ទាំងអស់បងប្អូនត្រូវតែចំណាំណាចំណាំអូខេឬក៏បងប្អូនអាចសរសេរទុកឬក៏ទុកកន្លែងណាដែលមានសុវត្ថិភាពសម្រាប់បងប្អូនណាព្រោះអី email នេះគឺយើងត្រូវចាំទាំង email ទាំង password ណាអូខេបន្តមកទៀតគឺយើងចុច next បន្តទៀតណាបន្តមកទៀតគឺយើងត្រូវដាក់ password ណាដាក់ password មកណាបងប្អូនអរគ្នាហើយខ្ញុំកន្លែងនេះគឺខ្ញុំសុំបិទណា password របស់ខ្ញុំអូខេអ្នកទាំងអស់គ្នាយើងបានដាក់ password រួចរាល់ហើយគឺយើងចុច next បន្តទៀតណាយើងចុច next បន្តទៀតមកដល់កន្លែងនេះណាគឺយើងត្រូវadd email ដែលយើងមានណាដើម្បីជា email recover នៅពេលដែល email របស់យើងនេះយើងភ្លេច password ឬក៏យើងចង់ទាញវាមកវិញបងប្អូនអាចបញ្ចូលជាមួយនឹង email recover នឹងបានមានន័យថាយើងបញ្ចូល email ផ្សេងក្រៅពី email ដែលយើងកំពុងតែបង្កើតនេះ
អាចជា email personal ផ្ទាល់ខ្លួនរបស់យើងអាចជា email ដែលផ្លូវការរបស់យើងណាអូខេអញ្ចឹងខ្ញុំបញ្ចូលមក email របស់ខ្ញុំបន្ទាប់មកគឺខ្ញុំចុច next ណាខ្ញុំចុច next ណាអូខេគឺមកដល់កន្លែងនេះគឺខ្ញុំចុច next បន្តទៀតអូខេគឺយើងបានបង្កើត email មកដល់កន្លែងនេះបងប្អូនអូសចុះមកក្រោមមកឲ្យអស់ហើយបងប្អូនចុចពាក្យថា I agree អូខេបងប្អូនគឺយើងបង្កើត email បានដោយជោគជ័យហើយអូខេបងប្អូនអាចបាន email ហើយណាអូខេបងប្អូន sign in វាចូលមកក្នុង Chrome បែបនឹងមកហើយបងប្អូនអាចបង្កើត channel YouTube បានហើយណាអញ្ចឹងវីដេអូដែលបង្កើត email របស់ខ្ញុំនេះគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាបងប្អូនមានសំណួរឬក៏មានចម្ងល់អីបងប្អូនអាច comment សួរនៅខាងក្រោមវីដេអូនេះបានអញ្ចឹងវីដេអូក្រោយយើងនឹងទៅទស្សនានៅក្នុងការបង្កើត channel YouTube ទាំងអស់គ្នាអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះណា